ួត1ទឹក9នាទីដែលនាំជូនប្រាញ់មុខដោយទូរទស្សន៍ថោនបោពូល HD TV សហការជាមួយនឹង Mafia ពិភពលោកបាទងឹមប៊ីនេះគឺមិនធម្មតាទេបាទគឺខ្សែកវ៉ាត់របស់បាប៊ូខៅដែលជាភូមិផងរបងជាមួយនៃប្រទេសកម្ពុជារបស់យើងណែបាទកន្លែងនេះគឺហាមថែមបាទ1នាទីនៅក្នុងការប្រកួតបាទរវាងបាប៊ូខៅបេនជាមែនបាទនិងគ្រីស្ងឹមប៊ីបាទនាទីចាប់បានដើរថយក្រោយបាទឃុំជួបាប៊ីគ្រីស្បាទបាទខាងក្រៅមួយជើងបាទបបប៊ូខៅបោះរឹងមែនតែនបាទបោះអាយ៉ាបាទជុកមាត់បាទឆ្វេងស្ដាររបស់គ្រីសបាទឥឡូវនេះគ្រីសបាទគ្រីសចាប់បានបាទនៅសំគ្រីសបាទមាត់មួយដៃបាទធំទឹកបាទឆ្វេងណែបាទឆ្វេងបាទគ្រីសអាយ៉ាអាយ៉យអាយ៉យបាទប៊ូខៅបេនជាមែនបាទនៅតែជាយមដើរចូលបាទអញ្ចឹងបាទទស្សនវិកជនបាទដែលតែងតែបាទតន្ទឹងរងចាំបាទមុនដំបូងនៃគូរបស់ប៊ូខៅបាទគឺកីឡាករជុនប៊ីនបាទបន្ទាប់ពីកីឡាករជុនប៊ីនបាទបាត់ខ្លួនបាទមានន័យថាมันបានបាទចូលរួមប្រកួតបាទបន្ទាប់មកទៀតក៏មានការរៀបចំបាទជាមួយនឹងកីឡាករបាទស្បែកខ្មៅរបស់ហូឡង់បាទ Grace Ngimbi នេះដែលមានប្រវត្តិបាទគឺទទួលបាននៅខ្សែក្រវ៉ាត់ជាច្រើនបាទប៉ះជាមួយនឹងកីឡាករ Bukhau Benjamin បាទរឹងដូចជាថ្មអញ្ចឹងបាទធាក់ក៏មិនទៅទាត់ក៏មិនទៅម៉ាត់ក៏មិនទៅបាទ Grace Ngimbi បាទក៏ពិបាកនៅក្នុងការបាទវាយដូចគ្នាដែលសារទៅរឹងពេកបាទចំហរបស់ Bukhauបាទឆ្វេងអូយបាទជំរាបជូនរាល់ទស្សនិកជនដែរបាទសម្រាប់កីឡាករបាទទាំងពីរបាទមានការកាត់សេចក្តីបាទនៅលើសង្វៀនបាទមានន័យថាលោកអញ្ញាកដាលបាទដោយលោកបាទតូនីវិកបាទតូនីវិកនេះគឺជាបាទអញ្ញាកដាលលំដាប់ពិភពលោកហើយបាទកាត់ក្តីឲ្យតែគូបាទលំដាប់តែប៉ុណ្ណោះតែថ្ងៃនេះគឺមានកិត្តិយសកាត់ក្តីឲ្យកីឡាករបាទកម្ពុជារបស់យើងបាទជាច្រើនគូដូចគ្នាបាទនៅសង្វៀនថោនពូល HD TV ឥឡូវនេះគឺសម្រាប់បាគូបាប៊ូខាអូយបាទ Grace Ngembe មួយជើងប្រឡាប់បាទកញ្ចឹងក៏ជើងបត់ខាងស្ដាំបាទលោកឆ្វេងស្ដាំបាទថែមពី Grace Ngimbi Ngimbi លោកឆ្វេងស្ដាំតែខុសតបវិញសងខុសបាទ Ngimbi ដូចជាបាទធំថយកម្លាំងមែនតើហើយបាទទើបតែបាន3នាទីជាងគេអាយ៉ា Ngimbi តាមមិនទ្វៃទេប៊ូខៅណែធាក់មួយឯងបាទស្ដាំពីប៊ូខៅបាទម៉ាត់ស្ដាំបាទថែមស្ដាំវិញបាទពី Grace Ngimbiបាទមាត់ស្ដាំរបស់ប៊ូខៅបេនជាមែនបាទរកជង្គង់ហោះអូយបាទកន្លែងនេះគឺជាស្ទាយរបស់គាត់បាទបាទទៅហើយបាទពេញបាទកណ្ដាលផ្ទៃមុខបាទរបស់របស់ Grace Ngimbi បាទឃុំដាក់ដែរប៉ុន្តែឃុំមិនជ្នះអូហេបាទសំឡេងបាទគុំបាទរវាង Grace Ngimbi ប៊ូខៅ Benjamin បាទតែរហ័សនាមថាជាស្ដេចប្រដាប្រទេសថៃបាទអូសំឡេងគាំទ្រយ៉ាអូយអស់ចាមែនទេអ្នកជនដែលកំពុងតែទស្សនាតាមរយៈកញ្ចក់ទូរទស្សន៍ Town Full HD TV បាទឃើញហើយនៃលទ្ធផលការប្រកួត
បាទរបស់កីឡាករបាទស្ដេចបដាល់ថៃប៊ូកៅបេនជាមែនបាទប៉ះជាមួយដែលជាកីឡាកររបស់ប្រទេសហូឡង់បាទអញ្ចឹង